ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើបង្អែមម្យ៉ាងគេហៅប្រភេទចំហុយសកានេះដែលមានរសជាតិផ្អែមឆ្ងាញ់ចាមុននឹងមើលពីរបៀបធ្វើរសជាតិគ្រឿងផ្សំសូមកុំភ្លេចជួយចុច like share និង subscribe channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជាបន្តចាឥឡូវយើងមកមើលសាច់ចំហុយយើងគឺពិតជារឹងល្អមែនតើចាឥឡូវមើលពីគ្រឿងផ្សំទាំងអស់គ្នាចំពោះគ្រឿងផ្សំយើងមានស្ករសសកានេះទឹកខ្ទិះដូងចំនួន1លីត្រនិងចំហុយផងដែរចាយើងចាប់ដើមក្លុកសកានេះយើងមុននឹងក្លុកយើងធ្វើការចាត់វាចាំមកចាចំពោះសកានេះខ្ញុំដាក់ចំនួនតាមមួយផ្លែមួយចំហៀងទេចាយើងធ្វើការចាត់ក្លុកវាហើយក្លុកនេះដាក់ទឹកខ្ទិះដូងយើងទៅចូលមកតើយើងក្លុកវារួចរាល់ហើយយើងចាប់ដើមធ្វើការចាក់ទឹកខ្ទិះដូងយើងចូលឆ្នាំងធ្វើការលាយគ្រឿងយើងមកចាតើយើងចាក់រួចហើយយើងចាប់ផ្ដើមដាក់ម្សៅសារាយយើងហ្នឹងចាចំពោះម្សៅសារាយគឺខ្ញុំដាក់ចំនួន1ស្លាបព្រាកន្លះតើយើងដាក់ម្សៅសារាយយើងធ្វើការកូរវាបន្តិចមកចឹងយើងផ្ដើមចាក់ស្ករសចាយើងចាក់ស្ករសចូលហើយធ្វើការកូរវាច្បល់វាបន្តិចមកតើយើងចាប់ផ្ដើមចាក់សកានេះយើងបានក្លុកហើយចាក់ចូលមកចាំដល់យើងចាក់សកានេះចូលចាប់ផ្ដើមដាក់អំបិលដាក់បន្តិចបានល្មមមកចាធ្វើការកូរវាទៀតមកតើយើងកូរវារលាយបានល្អហើយយើងចាប់ផ្ដើមធ្វើការដាក់វានៅលើភ្លើងដាក់ដាំឲ្យវាពុះសិនមកចានៅពេលដែលយើងដាក់វាដាំពុះនោះយើងចាប់ផ្ដើមធ្វើការកូរវាផងកាលណាយើងដាក់ភ្លើងហើយយើងអត់កូរទេវាអាចខ្លោចចំហុយនៅខាងក្រោមវាអញ្ចឹងយើងធ្វើការកូរវាទៀតមកចាំតើបើយើងកូរវារហូតដល់ទឹកយើងពុះសិនហ្នឹងមកចាឥឡូវចំហុយយើងចាប់ផ្ដើមពុះហើយអញ្ចឹងតើពេលយើងវាពុះអញ្ចឹងយើងទុកឲ្យវាពុះបន្តិចទៀតទៅដើម្បីឲ្យវាដាច់ទឹកមកល្អចាឥឡូវចំហុយយើងបានដាច់ទឹកមកល្អហើយយើងអាចធ្វើការបិទហ្គាសបានចាតើបើយើងបិទហ្គាសយើងចាប់ផ្ដើមរៀបកតោយើងដាក់ចាប់ផ្ដើមចាក់ចំហុយសកានេះយើងចូលមកចាយើងធ្វើការចាក់វាចូលម្ដងមើលបែបហ្នឹងមកចាយើងចាក់ហ្នឹងក៏ចំហុយយើងក៏ឃើញក៏គួរចង់ហូបដែរពណ៌ឡើងក្រហមល្អហ្មងចាឥឡូវចំហុយយើងបានចាក់រួចរាល់ហើយយើងចាប់ផ្ដើមធ្វើការទុកវាត្រជាក់សិនចាតើយើងទុកត្រជាក់ហើយយើងមកធ្វើការធ្វើលាយគ្រឿងផ្សំនឹងចំហុយខ្ទិះដូងយើងហ្នឹងចាខ្ទិះដូងយើងដាក់1លីត្រដូចគ្នាដែរចាយើងចាក់ខ្ទិះដូងចូលអស់ចំនួន1លីត្របន្ទាប់មកយើងចាក់ម្សៅសារាយយើងហ្នឹងចាម្សៅសារាយចំនួន1ស្លាបព្រាកន្លះដែរធ្វើការកូរវាសិនមកចាយើងកូរម្សៅចំហុយយើងឲ្យវារលាយបានល្អហើយបន្ទាប់ពីវារលាយហើយចាប់ផ្ដើមធ្វើការចាក់ស្ករសយើងខ្ញុំដាក់ចំនួន1ចានចង្កឹះយើងអាចថាបាន3ខាំចាតើយើងចាក់ហើយយើងធ្វើការកូរវាបន្តិចមកតើយើងកូរយើងដាក់អំបិលវាបន្តិចមកកុំឲ្យដាក់ច្រើនហើយវាអាចប្រែចឹងយើងដាក់ល្មមបន្តិចមកដើម្បីវាផ្អែមមុតចឹងធ្វើការកូរវាបន្ទាប់ពីយើងកូរវាយើងផ្ដើមដាក់ភ្លើងដាំវាមកយើងដាក់វាលើចង្ក្រានបែបអញ្ចឹងទៀតមកយើងដាក់កូរវាយើងនៅតែបន្តការកូរវាបើសិនយើងអត់កូរវាទេវាអាចនឹងខ្លោចចំហុយនៅខាងក្រោមអញ្ចឹងយើងបន្តការកូរវាបែបហ្នឹងមកចាយើងកូរវារហូតដល់ចំហុយយើងទឹកយើងពុះចាឥឡូវចំហុយខ្ទិះដូងយើងចាប់ផ្ដើមពុះហើយអញ្ចឹងយើងបន្ទាប់ពីយើងឃើញវាពុះខ្លាំងទៅយើងបន្ថយភ្លើងបន្តិចមកចាំពេលយើងព្រោះថាបើយើងអត់បន្ថយភ្លើងទេវាអាចនឹងផលខ្ទិះដូងយើងអស់អញ្ចឹងយើងចាប់ផ្ដើមបន្ថយភ្លើងវាបន្តិចមកចាំតើបើយើងបន្ថយភ្លើងបន្តិចមកយើងទុកឲ្យវាដាច់ទឹកបន្តិចមកពុះបន្តិចទៀតមកចាឥឡូវខ្ទិះដូងយើងវាពុះដាច់ទឹកបានល្អហើយអាចធ្វើការបិទហ្គាសបានចាំតើយើងបិទហ្គាសយើងមកចាក់លើយើងចាចំហុយខ្ទិះដូងយើងមកចាក់ពីលើហ្នឹងចំហុយសកានេះយើងឲ្យបានរឹងហើយហ្នឹងចាចំពោះសកានេះត្រូវទុកឲ្យវារឹងសិនតើបើយើងចាក់វាចូលមកបើយើងអត់ទុករឹងទេវាអាចនឹងចាក់ទៅអត់នៅខាងលើខ្ទិះដូងយើងចាឥឡូវចំហុយសកានេះយើងបន្តទៅយើងចាក់រួចរាល់ហើយយើងទុកវានៅទូទឹកកកសិនក៏បានដែរឆាប់បានទៅចាក់ចាឥឡូវចំហុយសកានេះយើងបានធ្វើរួចរាល់ហើយបងប្អូនអាចសាករៀនធ្វើខ្លួនឯងផ្ទះបានចាជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់ខ្ញុំ
សូមកុំភ្លេចជួយចុច like share និង subscribe channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជាបន្តចាជាចុងក្រោយសូមគោរពជូនពរដល់ពុកម៉ែបងប្អូនទទួលទានបានសុខភាពល្អនិងសម្រាប់គ្រប់ពេលកិច្ចប្រាថ្នាចាជាងក៏សូមអរគុណសូមជម្រាបលា